មានបងប្អូនខ្មែរយើងជាច្រើនគាត់អត់ចង់ឲ្យខ្ញុំបង្ហាញតាក់ទងជាមួយនឹងចំណេះដឹងដាំខ្ទឹមនេះទេពីព្រោះបើសិនជាមានបងប្អូនជាច្រើនដាំខ្ទឹមវានឹងធ្វើឲ្យខ្ទឹមនេះចេះថោកគំនិតនេះខ្ញុំមិនគាំទ្រទេបងប្អូនជាទូទៅខ្ញុំធ្លាប់ទៅប្រទេសអ៊ីស្រាអែលរយៈពេល2ឆ្នាំខ្ញុំធ្វើខាងដំណាំក្រូច1ឆ្នាំហើយនឹងខាងគូទឹកដោះនេះ1ឆ្នាំហើយឥឡូវនេះខ្ញុំនៅក្នុងប្រទេសកូរ៉េទេខ្ញុំមកក្នុងប្រទេសកូរ៉េបានរយៈពេល3ឆ្នាំហើយប្រទេសទាំងពីរនេះគឺសុទ្ធតែជាប្រទេសខ្លាំងតាក់ទងជាមួយនឹងកសិកម្មនេះប៉ុន្តែនៅក្នុងប្រទេសកូរ៉េគឺវាមានបច្ចេកទេសខុសពីក្នុងប្រទេសអ៊ីស្រាអែលជាទូទៅនៅក្នុងប្រទេសកូរ៉េវាមានសីតុណ្ហភាពត្រជាក់ខ្លាំងខុសពីប្រទេសអ៊ីស្រាអែលអញ្ចឹងហេតុអីបានជាខ្ញុំនិយាយបែបនេះពីព្រោះប្រទេសទាំងអស់នេះខ្លាំងតាក់ទងជាមួយនឹងកសិកម្មគឺខ្លាំងដោយសារតែការចែករំលែកបើសិនជាបងប្អូនមានគំនិតមិនចង់ចែករំលែកតាក់ទងជាមួយនឹងកសិកម្មនេះវាធ្វើឲ្យប្រទេសជាតិយើងហ្នឹងវាស្ទុះទៅណាមិនរួចទេវាមិនសូវមានអ្នកមានចំណេះដឹងតាក់ទងជាមួយនឹងកសិកម្មអញ្ចឹងណាអញ្ចឹងខ្ញុំតែងតែផុសវីដេអូតាក់ទងជាមួយនឹងកសិកម្មនៅក្នុងប្រទេសដែលរីកចម្រើនដូចជាប្រទេសអ៊ីស្រាអែលហ្នឹងខ្ញុំតែងបង្ហាញបងប្អូននៅក្នុង page បងប្អូនអាចទៅមើលវីដេអូក្រោមបានពីទូទៅនៅក្នុងប្រទេសអ៊ីស្រាអែលខ្ញុំចែករំលែកបងប្អូនតាក់ទងជាមួយនឹងបច្ចេកទេសដាំក្រូចហើយនឹងបច្ចេកទេសជួយសង្គ្រោះគោកើតកូនអីជាដើមជាទូទៅខ្ញុំនៅខ្មែរខ្ញុំរៀនខាងពេទ្យសាស្ត្រទេអញ្ចឹងតាក់ទងជាមួយនឹងកសិកម្មគឺយើងត្រូវតែខ្លាំងដើម្បីចែករំលែកដល់គ្នាហើយបងប្អូនត្រូវតែខិតខំមួយខ្លាំងតាក់ទងជាមួយនឹងកសិកម្មនេះពីព្រោះថ្ងៃមុខតម្រូវការនៅស្រុកខ្មែរយើងគឺត្រូវការកសិកម្មច្រើនហើយបើនិយាយពីប្រទេសអ៊ីស្រាអែលវិញវាមានដីប៉ុន្តែដីវាមិនសូវមានជីជាតិហើយបានសីតុណ្ហភាពរៀងសមស្របហើយចំពោះនៅក្នុងប្រទេសកូរ៉េវិញដីមានជីជាតិប៉ុន្តែដីគឺសម្បូរទៅដោយដីភ្នំអញ្ចឹងដីតូចប្រជាជនច្រើនចំណែកឯនៅក្នុងប្រទេសខ្មែរយើងវិញដីមានជីជាតិសីតុណ្ហភាពសមស្របហើយខ្ញុំគិតថាវាល្អណាស់អញ្ចឹងកសិកម្មនៅស្រុកខ្មែរយើងគឺត្រូវតែដើរខ្លាំងដើម្បីឲ្យថ្ងៃមុខទៅវារីកចម្រើនអញ្ចឹងទៅហើយបើសិនជាបងប្អូនគាំទ្រនៅការផលិតវីដេអូបែបនេះបងប្អូនអាចជួយ share វីដេអូនេះម្នាក់មួយផងដើម្បីឲ្យបងប្អូនដទៃបានទស្សនាតាក់ទងជាមួយនឹងបច្ចេកទេសកសិកម្មហើយនឹងចុច follow page ដើម្បីទទួលបានវីដេអូថ្មីបន្តទៀតហើយខ្ញុំតែងតែ post ចែករំលែកតាក់ទងជាមួយនឹងកសិកម្មដូចជាការដាំខ្ទឹមការដាំត្រសក់ការដាំត្រប់នៅក្នុង page នេះខ្ញុំគិតថាការចែករំលែកគឺជាកត្តាសំខាន់បំផុតអញ្ចឹងបងប្អូនណាដែលមានចំណេះដឹងតាក់ទងជាមួយនឹងកសិកម្មជួយចែករំលែកគ្នាផងបងប្អូនដែលចេះតិចតួចចែករំលែកទៅកាន់បងប្អូនដែលមិនចេះហើយបងប្អូនដែលចេះខ្លាំងតាក់ទងជាមួយនឹងកសិកម្មបងប្អូនត្រូវចែករំលែកបន្តទៅអ្នកដែលចេះតិចឬអ្នកមិនចេះសោះអានេះហើយគឺជាការចែករំលែកគ្នាដើម្បីជួយសេដ្ឋកិច្ចប្រទេសជាតិយើងឲ្យរីកចម្រើនបងប្អូនកុំភ័យរឿងទីផ្សារថ្ងៃនេះវាមិនដើរថ្ងៃក្រោយវាអាចនឹងល្អសម្រាប់បងប្អូនពីព្រោះប្រទេសយើងជាប្រទេសកសិកម្មគឺត្រូវការអ្នកមានចំណេះដឹងតាក់ទងនឹងកសិកម្មនេះហើយអរគុណសម្រាប់ការទស្សនាបងប្អូនជម្រាបលាបងប្អូនហូចអញ្ចឹងគេឲ្យតែវាចាប់ឬដុសប្រវែងប្រហែលមួយចាអាមអានឹងគេលែងស្រោចស្រពឲ្យបងប្អូនហើយបងប្អូនមើលស្ថានដីទៅវាមិនជាងអីជាងខ្មែរយើងប្រហែលទេគឺសំខាន់ការដាក់ជីធម្មជាតិបងប្អូនមើលស្ងួតហ្នឹងដីស្ងួតទេតាដីធម្មតាដូចស្រុកយើងតើខ្ញុំគិតថានៅស្រុកខ្មែរយើងអាចដាំបានហើយ